Ach, nee, bei. អាសូរណាស់ព្រៃភ្នំធម្មជាតិពីមុនច្រើនណាស់ដើមឈើសត្វព្រៃតាំងពីមនុស្សលោកចូលមកកាប់ទាំងឈើបាញ់ទាំងសត្វស៊ីស៊ីឆ្អែតផឹកនឹងអាចនឹងទៀតមនុស្សទៅក្តល់កន្លែងនឹងអលីកន្លែងនឹងឥឡូវនៅសល់ប្រមាណដើមនឹងទេបងប្អូនហើយសង្ឃឹមថាមនុស្សលោកឃើញហើយអាណិតកុំកាប់ពួកខ្ញុំអីទៀតទុកឲ្យក្រន់កូនក្មេងជំនាន់ក្រោយគេស្គាល់ហ្នឹងនេះដើមកញ្ញុំអានោះដើមបេងអានោះដើមធ្នង់អានោះរៀងនួនងាប់បាត់រកអូយចុះឯងអសូរឯងគាត់បើមកអាញ់នេះអាប្រុសគ្របណាមកស្បុតសច្ចាថាបបងក្បត់អូនសូមអូនចេះបាញ់ផាស់មកលាយអាញ់ប្រោនសម្រៃអីវីឯមកឥឡូវយើងមិនដឹងថាថ្ងៃណាថ្ងៃណីទៀតទេពួកយើង4ដើមនេះប៉ុន្តែអានោះងាប់ប្រើប្រើអរអញអញអញមុនចឹងតាអញមុនប៊ីតងាប់ដែរហ្នឹងមុនអញនៅជាប់ខ្នល់នៅជាប់ខ្នល់ដល់ហើយកុងតឺន័រវាបើកមកវាភ្លាវឆ្កល់បរោបុករបស់អញហ្នឹងសំណាងហើយអញដករឹសរត់តាអញដករឹសរត់មកនៅព្រៃតាហើយអាដើមងាប់ហ្នឹងហើយងាប់ហ្នឹងហើយដឹងគេកាប់ហើយហើយចាំមើលដោយសារអីគេបានលេះថាឯងងាប់ហ្នឹងគេកាប់តម្រងអូអញឯមុនអញឯមុនសបាយភ្នែកមើលអាមើលអញនៅក្នុងព្រៃជ្រៅស្រាអាណាគេគូដឹកសងសាវាមកគូមកដល់អេបម៉ូតូគៀនដើមអញហ្នឹងហើយគេចាប់ដើមប្រតិបត្តិការហែនហែលដោះអាវដោះខោគៀមគ្នាដូចឆ្កែអញ្ចឹងអញឯព្រឺរោមចង់ងាប់អាចុកឯងឆ្កែដែរដើមអញហេងដើមអញពីមុនបើធំធំចេះគេមកចងកងាប់នឹងអញកាច់អាធំចេញទៅទូទូហើយឃើញវាដែរមកចងកទៀតខ្ញុំដោះអញដោះប្រហែលឆ្នាំហើយតែថ្ងៃហ្នឹងទេមានអារម្មណ៍ថារយជើងអញចង់ឈប់ធ្វើដើមឈើអាចង់ធ្វើអីបើយើងកើតមកដើមឈើនោះណោពួកអំផ្លាញមកពួកអំផ្លាញពួកអំផ្លាញផ្លាញតែស្លេកអាឈួតនឹងនឹងពួកអំផ្លាញហ្នឹងមើលមុខវាហើយតើនៅរស់គេថាដើមឈើឆ្លើយលើឯងដើរលេងសប្បាយចៃវាយតាមចិត្តជួបស្រស់វមិតនេបនិតតាមចង់ដើររើអេតចាយស៊ីបាយដាក់ថងចូលចិត្តជីកង់ចែចង់កូនចិនដើរលេងហឹហាចូលហាងហឹកហែកដួបស្រីលួចលាក់អស់ព្រាក់ពីប្រានជីកកាត់ចោមចៅសំដៅបែកចានអស់ព្រាក់ពីប្រានឲ្យតែបានរំបត់ហុយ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 អូយមានន័យណាអើបានគ្នាអីទៀះដៃទេតាកុំអីហែងត្រូវមកបថៅបើអញវាពីរនេះអានោះស្មាមកវាស៊ីបាយអស់ហ្នឹងឯងវ៉ែលឯងវ៉ែលអូអញដើរយឺតមែនអញសង្ស័យស៊ីបាយអស់ហ្នឹងអូយតោះរើអើយអើយហត់អើយអឺហត់ហើយអញឆ្ងល់អញមានអញ្ចឹងអាយទៅដល់ឡើងភ្នំទៅស្អីអាបកាច់អើយអញស្មារស៊ីកាប់ឈើអញ្ចឹងវាសល់លុយច្រើនអញអញដឹងហត់ទៅអានមកនេះអេក៏លោវាអស់ខ្លាញ់ក្បាលពោះអញតែមកអញអស់លឹងហើយតាអាស្បៀងអាហារហ្នឹងអញយកមកណាហ៎អើហើយណាបាយទៅហូបតាមផ្លូវនោះណាអញដាក់នៅចង្កេះភ្នំហ៎អីហត់ពេកអញដើរមកតែខ្លួនមកអូឯងຕົងចង្កេះភ្នំដល់ពេលឯងឃ្លានឯងកាប់អស់ឯងឃ្លានឯងកាប់ឈើឯងឃ្លានឯងបានអីស៊ីដើរទៅស៊ីស៊ីចង្កេះភ្នំហ្នឹងឯងតម្រាំដើរដល់ចង្កេះភ្នំ3ថ្ងៃអាជីតែអត់អីឯងបានយកមកដែរតាវិចមកហ៎អញវិចមកតាទីបានហើយអឺចុះមកមនុស្សលោកនេះនិយាយទៅមុខទៅក្រោយទៅមុខទៅក្រោយវិញនេះនេះឯងទៅឆែកអីម៉ាយអញវិចមកក្នុងនេះអូយស្អីគេអាជីអញស៊ីមកឆ្អែតដាក់ក្នុងនោះអស់ហើយអើយតើមកប្រកាំងធ្លីវល់អស់ហើយឯងមិនទេអាអញខំតដមកទាំងជាប់ចង្កេះណាអញ
កាប់អស់លក់បានតែ 15,000 ណាហើយមើលស៊ីបាយអានោះស៊ីបាយអស់អាសត្វ 20,000 អូយកាប់ទៅអើយបើយើងមិនកាប់ពួកគេកាប់ដែរអាយើងកាប់យកមរស់មរស់សិនទៅអានេះអាតាក់ស៊ីហ្នឹងជួយមើលទូរស័ព្ទតិចមើលអាចចូលឬអត់ចូលសោះសេខាតចូលលើមែនហ្នឹងកាយកាយ1 2 3កាយកាយអីទៀតត្រង់ជ្រូកលេខកោតត្រង់ជ្រូកត្រង់ជ្រូកអើអូយអញដាក់ត្រង់ទាអញ្ចឹងបានចូលសោះចំហើយទូរស័ព្ទឲ្យមានត្រង់ទាបាទអញដាក់ត្រង់ទាគេនិយាយមកថាក្នុងទូរស័ព្ទរបស់អត់មានត្រាចិញ្ចឹមទេអញមកកបិតឡាគ្រឿនហើយដូចប្លែកអាគ្រឿនណាទូរស័ព្ទឯងអើឯងត្រង់ទាបើទូដែរទូរស័ព្ទឯងខុសទូរស័ព្ទអាគ្រឿនចាផ្កាយ1 2 3 4មិនត្រង់ទីទេអីលោកខែលេខណាអាសាទៅពិនិត្យខួរក្បាលអត់ទេតែស្លេងមកកាប់ឈើយូរដូចខ្មោចចូលមិនហ្នឹងអេអាម៉ាកុំនិយាយខ្មោចអាដើរក្នុងព្រៃអាដាក់និយាយកាត់ទៅតែឥឡូវអញអាដើរតាមអញអាតាមណាកំពុងអង្គុយឆ្ងល់រឿងឆ្កែតែមិនអញឆ្ងល់ឆ្កែវាព្រោះរហូតហើយព្រោះយើងស្ដាប់អត់បានសោះហើយវាពៀមព្រមនិយាយនោះខ្ញុំឆ្កែនិយាយទៅឲ្យចេះស្ដាប់ឆ្កែឆ្កែម៉ែទៅអានោះឆ្កែកើតព្រូនអញ្ចឹងហើយវាអត់ចេះនិយាយទេអាគ្រឿនព្រូវាកើតព្រូនហ្នឹងឯងតែឃើញហ៎ឯងចេះហៅមកដែរអ្ហាទៅកាប់អត់កើតទេអញលេងអើយទៅកាប់ណាស់កាប់ទៅខ្ញុំស្ដាប់អត់ចូលទេអានេះងាប់ឲ្យកាប់ទៅគេមិនសូវថាអីទៅកាប់ទៅអញឯងកាប់ឡើយអាចកាប់នេះអាគ្រឿនអញកាប់ដើមនេះអាជីឯងកាប់ដើមនោះណែកាប់កាប់មើលប្រយ័ត្នឃើញយន្តហោះចែកគ្នាវើយតែអញកាប់មិនអញច្រឡំយកអាណាអាតកោមកនោះចុំអាជីចៃមួយទេមិនដឹងមិនដឹងមកអាយមកកាត់ព្រៃប៉ុន្មានថ្ងៃហ៎ជីទៅកាប់ដើមនេះកាត់ដើមនេះអញដើមនេះហ៎នេះពួកអានឹងរឹងមែនឲ្យអាកាត់ដើមងាប់នេះគេមិនសូវស្អីឲ្យអានេះអេអញអ្នកកាត់ហើយទៅកាត់ណាកាត់ទៅអាចកាត់ដើមនេះហើយចំដើមឈើចេះដើមអីហ៎អាអាចកាប់ណាអាចកាត់ណាថាជួយកាប់គ្នាសិនទៅអត់ជួយអេលុបលុបលុបអេលុបអឺអូអាចជួយអាយអាដាប់ឈើលើអញអូបាច់ទេអូយអានេះទៅអាអាអាហ៎អញកាប់អាយអាស្អីតែដើមឈើលេងស្រោចចានអានេះវិញមើលអាបាច់បិទប្រយទៅទៅហើយចាំស្មានណាទៀតចាំត្រេតខាងនេះអាគ្រឿនអាគ្រឿនយ៉ាត់ដើមឈើលុបជ្រុលដៃហ្នឹងឯងដួលហើយទៅចំអញទៅអាគ្រឿនឯងកាប់ហ្នឹងហើយអូពួកអានេះអញជួយកាប់វាដល់ពេលវាអញវាជួយកាប់អញផងខ្មោចរលាក់អន្តៈរកឃើញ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 បូតលូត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 បូលូតបូលូតបូលូតខ្មោចរលាក់អន្តៈរកឃើញខ្មោចរលាក់អន្តៈរកឃើញបូតលូតបូលូតបូលូតបូតលូតបូតលូតអត់ឯងចុះដើមឈើមកដើមវិញធនាបាត់ឡាអីអាចុំបលៃអញប្រកែមែនខ្មោចយកលាក់អន្តៈរកឃើញបូតលូតបូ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 លូតអីអញសង្ស័យអ្នកតាឡងហើយចុះស្អីគេនេះបូលូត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 អើយកុំអីបូតលូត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 សុំទុកអាដើមធំទៅកាប់ស្អែកល្អໄວថ្ងៃហ្នឹងទៅលក់បានលុយប៉ុណ្ណោះចាយប៉ុណ្ណោះសិនតែកាប់អស់នេះទៀតស្អែកអត់មានអីកាប់ទេខ្ញុំកាប់ខ្ញុំអីលោកអើយនៅសល់តែមួយដើមហ្នឹងទៀតទេតែអស់ដើមឈើទៅប្រយ័ត្នមេឃលែងភ្លៀងប្រយ័ត្នទៅជារាំងស្ងួតលែងមានទឹកលែងមានធម្មជាតិកូនចៅជំនាន់ក្រោយគ្មានអីមើលអញមិននិយាយច្រើនទេស្អែកអញមកកាប់ទៀតហើយអាយគេកាប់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 អាយតម្រាំបានដើមប៉ុណ្ណឹងទេមិនតិច100ឆ្នាំទេណាມັນកាប់ទេអញកាប់ទោះបាននិយាយតចំមត់អញច្រើនពេកទៅបីថ្ងៃហ្នឹងអាយមកកាប់គង់អស្អីអាយកាប់ដែរទេគាត់ប្រាប់ឲ្យអាយឈឺខួរអាយតម្រាំបានដើមប៉ុណ្ណឹងទេអាយសួរប្រមាណ100ឆ្នាំច្ដូនច្តាឯងមកដាំមែនអីដូនតាអ្នកដាំដាំឥឡូវហើយឯងឲ្យដើមឈើនេះបងតាឯងទៀតហ៎អើមិនតំណាមិនតំណាឪឯងប្រមាណឆ្នាំប្រមាណប៉ុណ្ណឹងកុំណាស់មក100 200 300ឆ្នាំអីហ្នឹងមុខលបមកកដោឲ្យមកាប់អីអេមុខលបរឲ្យមកាប់មុខលបមកដោឲ្យមរោដាំឈើនិយាយត្រប់ត្រិនភុះឡើយឯងសាច់មកកាប់ហើយឯងបាច់បកែកច្រើននេះកុំកាប់ខ្ញុំអីលោកខ្ញុំស្គាល់លោកច្បាស់ណាស់លោកកូនតរឹមមែនទេមិនកើតទេស្អែក
គេមកកាប់ដើមឈើមកដើមនេះហើយអញ្ចឹងខ្ញុំយប់នេះទៅបញ្យលសពវាកុំឲ្យវាមកកាប់បើវាកាប់អស់ដើមទៀតចប់ហើយអត់មានដើមឈើឲ្យក្មេងជំនាន់ក្រោយមើលទេទៅហើយហេងសួយធ្វើអីវាផងអូនឯងច្រឡំដាក់ក្បាលមកស្បែកជើងខឹងឯងដែរតែធ្វើស្អីវាម៉ែម៉ែម៉ែប្រពន្ធរាប់ឆ្នាំប៉ុណ្ណឹងខឹងម៉ែខ្ញុំឃើញម៉ែឯងមកកម្រើមួយថ្ងៃនេះកាលខឹងអើកូនឯងហ្នឹងថៃខឹងគាត់ថៃទៀតអើយថ្ងៃថ្ងៃខឹងក៏ខឹងខឹងទៅពេលថ្ងៃអីវាផងពេលយប់ឡើងស្អិតរមួតគោរពចង់ងាប់ឯងប្តីប្រពន្ធគោរពគ្នាហើយមករៀបកន្លែងអុយដេកហ្នឹងស្អប់ហ៎អើយម៉ែបើម៉ែខឹងគ្នាអត់ទៅម៉េចអត់មានធ្វើអីខុសហ្នឹងម្សិលមិញថៃម៉ែធ្វើអីគេលេងអីគេសឹកសឹកសឹកយកតកដាក់ក្នុងអាវអីតិចចង្អប់ផ្លត់មាត់ជេរម៉ែវាបន្តិចហ្នឹងហកឯងអត់និយាយរកឯងមកទឹកទេយកហ្នឹងកូនឯងដេកកដាលឲ្យកូនឯងដេកគៀនខាងនោះខ្ញុំរៀងឯងដេកកដាលហ្នឹងម៉ាក់ឈប់និយាយអើយបងហាត់ឯងបងថ្ងៃហ្នឹងឯងឡងលុះព្រលឹងអស់លីងកុំសង្ឃឹមកុំសង្ឃឹមបានលឹតអីសោះល្ងាចមិញទៅគួយទឹកអាឡៃមាត់ស្រះហ្នឹងអាចឡៃណាមកគួយលួចមើលឯងមកគួយទឹកហិចប្រុសសោះហ្នឹងខ្លាចដែរអើមើលឯងគួយស្រះរហូតអូយគេខ្ពើមើលផងអើយនេះឡើយអូកូនហើយកូនអាសូវទ្រង់ឪផងថាឡើងដៃហ្នឹងឡើងភ្នំម្ដងក្លាខែមកវិញចង្ខំហីអត់ទេបងឯងមិនទៅរកកលៀតណាផ្សេងទេកូនអត់ទេកូនកូនឯងហ្នឹងឯងកដាលអុយអញអញខំចង់ពងចាំនេះនេះឡាដៃហ្នឹងឯងចាអូនឯងទៅដេកវត្តមកយុកកូនណាអរេខ្ញុំកូនស្រីខ្ញុំកំមអាយខ្ញុំទៅដេកវត្តខ្ញុំប្រាប់ខ្ញុំអស់អារម្មណ៍ហើយខ្ញុំចាស់ហើយខ្ញុំគ្មានអារម្មណ៍មកកូនឯងចុះមានសំខាន់លឺអារម្មណ៍ហ្នឹងឯងណាឲ្យកូនទៅទិញទឹកម្ដងឯងអើយទឹកម៉ៃអាណាលក់មកស្មានហ្នឹងឯងហូនណាទៅទិញទឹកឯម៉ាក់ម្ដងទៅទិញប្រេង100កូនតាទៅឥឡូវម៉ៃធ្វើអីធ្វើកូនដេកម៉ាក់គ្មានធ្វើស្អីកូនឯងទៅទិញស្អីអក្រក់ស្ដាប់ម៉េចធ្វើអីធ្វើទៅម៉េចខាញ់លោកម៉ែឯងក៏ខ្ចាល់ឲ្យប៉ាដល់យមមុនទៅពោការីស្វេតមួយមកថាអើយ password ណាមកស្មើនឹងមានហត់មានឯងអើបើវាជ្រុលវាកុយមើលទៅនឹងទៅដែរចឹងនេះឲ្យវាមើលតែម្ដងខ្ញុំប្រាប់វឹងមួយហាកុយចុះអើយខ្ញុំនៅសល់ឆ្នាំមកងុយដេកមកក្របម៉ែខ្ញុំមានឆ្នាំកដៅមកក្របមិញខ្ញុំស្ដាប់ឮម៉ែឯងនិយាយអីអូយសាំហ៎តោះឯងដេកពួនមិនចេះបានតើឲ្យកូនដេកមួយថ្ងៃណាពងណជុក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 ដល់ពេលកូនឯងទៅកូនឯងមានគ្រួសារមានអីទៅកូនឯងយល់ហើយពីសុភមង្គលក្នុងគ្រួសារនីឡាមកកញោខ្លោកលើនឹងគេងពួកគេងយប់ឲ្យ good night សុត្រីហើយថយអញខំលេបឆ្នាំលេបអីអីលេបឆ្នាំស្អីឆ្នាំអីគេឆ្នាំបាយបានហ្នឹងហើយដល់ពេលមកលេបបាយបានហើយមើលជំគុតចុយមើលមកកំពើអីលេបឆ្នាំស្អីខ្ញុំឃើញឯងទិញឆ្នាំស្អីហ្នឹងអូយពួកគេគាត់មកអត់ឃើញសោះបងជូគេអាឆ្នាំស្អីគេដែលឯងទិញទុកលើទូហ្នឹងណាឯងវាយបើទៅយប់លើហ្នឹងឯងអាឆ្នាំស្អីដែលឯងទិញទុកលើទូហ្នឹងខ្ញុំឃើញវាសអសខ្ញុំហើមខ្ញុំជើងខ្ញុំមុតដៃកោខ្ញុំយកមកលាបមេជើងស្អីឡើងឡើងបន្តកដៃមេជើងជុំមេជើងខ្ញុំឡើងបន្តកដៃអាចចូលអញលេបសុខសង្ស័យបារាអីចឹងនោះចង់និយាយថាឆ្នាំហ្នឹងវាមានទឹកមានសរសឲ្យខ្ញុំយកមកលាបជើងខ្ញុំមកដេកោមែនអញថាមែនអីលាបអត់ធូរអញសិនទេខ្ញុំលាបអស់ទៅហើយខ្ញុំទុកមែនកាគេខ្ញុំលាបតែ2ម៉ោងមែនធម្មតាខ្ញុំលាបតែ2ម៉ោងឡើងមេជើងខ្ញុំប៉ិនកដៃអញខំតែកាប់ព្រៃចងប់ប្រមាណដើមបានមកគ្រប់ហ្នឹងឯងថាមកបដាច់ហើយអីចាំឆ្នាំស្អីឯងប្រើធម្មតាសិនឆុយកូនចាជួវ៉ាចូលចូលនិយាយនឹកខំណាមកកូនមកឯងខាងទួយឪឡើងភ្នំអើស្អប់ហ่าប៉ណ្ណេះក៏អាចជួចឹងឡាខាញ់ពុកមកដល់ហើយបែមឃើញខាត់បែមកទៅនោះអេមីអូនឃើញចាទិញនំប៉ាវស៊ីកូនអត់ទេទៅមកម៉ាក់ទៅបែមកទៅអាណាងាកមើលអញឆ្កែខ្ញុំត្រង់ទៅឆ្កែអូយូលេងចោលនិយាយទៅខ្ញុំឡើងភ្នំទៅកាប់ឈើនឹកឯងអើយនឹកមកមកចោលចោលមកបុកឯងថានឹកកូនណាដល់ពេលយប់ឡើងឌីមួយម៉ែធំហីកុំនិយាយចឹងកូន
ចូលមកបងចូលមកអូយមើលមើលអូយស្លៀកសំពត់ទៀតបន្ធូរសាំអីដំណឹងឲ្យស្លៀកសំពត់ថាមើលពីមើលខ្ញុំប្រាប់ថាកូនកំមុំអញ្ចឹងឲ្យធ្វើបន្ទុកបែកព្រមឯងរឹងក្បាលចាំចាំចាំឆ្នាំក្រោយធ្វើបន្ទុកអីវាអូយលឿនមកកុំកុំអានកុំអល់ញ៉ៃញ៉ៃមកឲ្យក្មេងដេកសិនមើលអូយដល់កាវាដេកមកតាវាអៀនយើងវាដើរចេញណាតែនឹងតែអ្នកកាប់ឈើអណាមួយទេនេះមុខនេះមិនមែនទេនឹងហើយអោអស់លោកដែលបំណងកាប់ដើមឈើស្អែកថ្ងៃនេះខ្ញុំមកបញ្យលសពឯងបើឯងកុំកាប់ដើមឈើមួយដើមនឹងខ្ញុំនឹងអោមាសឯងមួយថ្ងៃមួយកញ្ចប់ថ្ងៃមួយកញ្ចប់សុំទុកតែម្ដងមកទេឪម្អូនអើយតែកណាអស់ដើមឈើអស់ទាំងសត្វព្រៃអស់ទាំងមេឃអស់ទាំងទឹកភ្លៀងទៀតទុកទៅឈប់ទៅឈប់កាប់ឈប់អីទៅសល់តែម្ដងនឹងទេឥឡូវបើសិនថាមិនកាប់ខ្ញុំអោមាសថ្ងៃមកកញ្ចប់ថ្ងៃមកកញ្ចប់អូនេះប្រពន្ធគាត់ប្រពន្ធគាត់គឺជាអ្នកຕົកលុយຕົកកាក់យើងទៅវិញហើយអូយធំក្លិនអីដូចអំពូហាពូអេដាក់អីស្មាននឹងអត់ចង់ទេអត់ចង់ទេបងបងមានពីណាគេមកប្រាប់បងថាអត់ឲ្យបងកាត់ដើមឈើទេដើមឈើស្អីគេគេថាយកមាសអូយស្អីគេនឹងបោកអូយអូយបោកខ្ញុំបោកខ្ញុំអឺខ្ញុំចង់តើបានខ្ញុំធំក្លិនសុខាហួងម៉ែមានអូនណាម៉ែវាអីមិនមានគេមកបញ្ចូលសពខ្ញុំយល់សពស្អីគេគេថាអាយើងទៅកាត់ដើមឈើគេនោះសោះមកដើមហ្នឹងថាលើយើងកាប់ហើយហើយបើគេបើសិនយើងលែងកាត់ដើមឈើគេហ្នឹងគេយកមាសឲ្យយើងមួយថ្ងៃមកកញ្ចប់ណាអូនយល់សោះសោះហ្នឹងឃើញមានមែនទេអូនមែនអូមែនតាយល់សោះសោះមិនមែនមែនតែនខ្ញុំកុំកុំយកញ៉ាញ់កូនវិជមាសអស់ហើយកូនវិជមាសម៉ែវិជមាសអីអីបងមកទុកឲ្យគេដឹងអូនតាបងឯងបងឯងយល់សោះខ្លាចជាការពិតអញ្ចឹងមកឯងមិនតែកាប់ទេតានេះមួយថ្ងៃបានមកកញ្ចប់មួយថ្ងៃបានកញ្ចប់ហីដើមឈើមានបានមិនគេកាន់មែនតែអួតអ្នកភូមិសិនណាហីកុំកុំហ៎គង់អូនណាភ្លេចតំណេកអើលឿនមកហើយចាស់ជាងយើងធ្វើធ្វើខ្លួនជាងយើងហ្នឹងរើសបានមកជើងមកសាក់ក្បាលអើយផ្កាម្លេងស្លាញ់គ្នាលេងលេងហើយកើតស្រែងអពីងភូមហើយវាស្អីគេហ៎អត់ដឹងខ្យល់អីហ្មងឯសើចស្អីនេះកំពុងឧបាកចិត្តរកអីមិនបានរកអីមិនបាននេះបើតែខ្ញុំមិនសើចឯបាយបាទៅបើយើងពិបាកចិត្តក៏នឹងអុយពិបាកចិត្តហ្នឹងចាចំចំញ៉ាំស្អីណាអុយមីងបែកភ្មុកអឺមកបបួលគេបោះលេងណាបបួលអញលេងត្រេះហ៎អានេះស្អីគេហើយហ្នឹងក៏អូធំក្លិនឯងខ្ញុំតន់បានអីណាគូបាត់ចំោះបាត់ពត់នោះអូមកឆ្អេះឯងទៀតណាវ៉ាវពកបាល់ដល់ឆ្នាំមកលេងឈូងហីណែមែអូណែមាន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 ស្អីគេចាំសួរថាស្អីហ្នឹងមួយស្អីគេអត់ដឹងឯងអូយស្អាតបាត់ហ្នឹងអូចាអីគេអូអីគេមកហាត់តិចមកហាត់តិចធំធំហាត់តិចហាត់តិចងឿយឈ្ងុយឈ្ងុយហេស្អីគេស្អីគេតឹមហេតឹមមីមីមីអូយមីមីអូនបានតែច្រើនមិនខុសអូយតែបបាក់អីគាត់ដល់តែ
ដល់ពេលយប់ឡើងគាត់យល់សោះថាដើមឈើនឹងមកប្រាប់ថាកុំកាប់ខ្ញុំអីខ្ញុំឲ្យមានមួយថ្ងៃមកមកចាំថ្ងៃមកចាំគាត់យល់សោះហ្នឹងណាខ្ញុំឡើងមានពេញកាតេលអូឡើងបាញ់ទៅកាប់ទៅមានប៉ុនប៉ុនអសំចាំងអាចាប់យកមានមួយចាំមួយថ្ងៃមកចាប់ហើយមួយថ្ងៃមកចាំយកមករងថ្ងៃអូចាំទៅកូភ្លើអីភ្លើម៉េះភ្លើម៉ែហ្នឹងអឺកុំទៅល្ងងភ្លើពេកដើមឈើហ្នឹងមានវាជួយដល់ហាក់ទាំងអស់ហ្មងទៅណែមីងប្រាប់ប៉ះកុំជិះចូលអាមួយថ្ងៃមកចាប់មួយថ្ងៃមកចាប់កាលណាមានទៅជីកឲ្យទាំងនោះគោះចូលបងចូលឯងទាំងបាល់ទាំងបាល់ហ្មងធ្វើដូចយាយតយប្រាប់ទៅមែនយកថ្ងៃមកចាប់កាលមានណោះអើកុំភ្លើដល់យកទាំងឫសទាំងគល់មកមីងប្រាប់ថាបើជួយសិនមិនមកចែកខ្ញុំខំប្រាប់ជួយឲ្យអត់ប៉ុនឯងនិយាយទៅតាមពិតយើងចាញ់បើកដើមឈើដើមឈើនឹងមានមាសច្រើនណាស់បើយើងនៅចាំយកមួយថ្ងៃមកកចប់ចៃដល់ថ្ងៃណាគេមកកាប់អានមុនយើងនឹងអស់មាសហ្នឹងអញ្ចឹងមានកាប់ឲ្យគាស់មើលថាមាសវាមានប្រមាណទៅនៅកន្លែងហ្នឹងឥឡូវចាំដើមឈើមកសិនណែហ្នឹងតែមុនឃើញហ្នឹងដើមឈើមុនហ្នឹងតែគាត់ថាមកប៉ុតតម្រងឯងអាប្រកាច់នោះស្មារឿងចប់ហើយយកដើមឈើទៅកាប់ចោលខ្ទេចអូយអាយភូតិភូតម្លេះអាយភូតទេជីវិតទេអាចរត់ដើមឈើលេងអានោះកាប់ចោលអស់ឥឡូវមានវ៉ាន់លីប៉ណ្ណឹងថាបញ្ចប់សាច់រឿងថាអាយទៅមិនមើលអត់អញតែឃើញដើមឈើហ្នឹងកើតគ្រុនបាត់ដៃជើងនេះអាយគឺអាចចូលក្រោយឆាវាស្វារឿងចប់ហើយអាយជីវកាប់ចោលអស់លីអាយជីវិតទេនេះអញដឹងហើយចូលមកអញញាប់ឥឡូវប៉ណ្ណឹងអាលេងកើតអត់លេងបានតោះលេងតអាយលោកកាប់ឈើស្ទើកាប់មនុស្សថែហ្មងអញអូនេះហើយដើមឈើដែលខ្ញុំឃើញកាលមុននោះអូហូដូចដើមទេតើយើងអស់គុលអញកាប់អីគេអាឆ្ងល់នេះនេះក្បិតមែនតើណាប្រកាច់គប់អុយមុនល្បល់យោទាំងរៃមែនបែរថ្ងៃហ្នឹងច្បាច់កោវាអង្គប់ច្បាច់កោវាទៅអុយអាចងៃនេះហើយសម្លាប់យើងឯងកាប់ដើមឈើយើងងាប់ហើយងាប់ចង្អោមបានហើយងាប់ហើយងាប់ហើយងាប់ហើយបានហើយអញមិនទាន់បានវាយទេអុយងាប់ហើយតែរបស់យោឯងលោភលន់យើងវងឯងនឹងហើយឯងចង់មានចង់បានចង់បានលុយឲ្យលុយហើយឯងតែមកកាប់ផ្លែម្ដាមនឹងទៀតក្បិតជូលអញអត់ធ្លាក់ទេសម្លាប់វាចោលតែប្រងទៅងាប់ហើយទៅសម្លាប់ខ្ញុំបិទទៅខ្ញុំខ្លាចហើយខ្ញុំអានេះហើយលោបលន់រឿងចាប់ហើយទៅវិញបាយអាមួយកាត់ដើមឈើបិញក្រោយចោលអុយអរគុណច្រើនបើរឿងកម្លាំងក្លេសរបស់ចាប់រងបោះឆ្កោមសូមមេត្តាកតេវិញពួកដែរបាទអរគុណច្រើនបាទបាទសូមថ្លែងអរគុណចំពោះក្រុមកម្លាំងនេះបានមកគាត់នៅបច្ចកសបៃរីរីពីវេលាផ្សាយតក្នុងកម្មវិធីរីត្រូវកំសាន្តនៅក្នុងសប្តាហ៍នេះក៏បានឈានចូលដល់ទីបញ្ចប់យើងខ្ញុំនិងក្រុមការងារអនុញ្ញាតសូមអរគុណសូមគោរពលាជួបគ្នានៅសប្តាហ៍ក្រោយ